Okay, សូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាថ្ងៃគឺថ្ងៃនេះដែរខ្ញុំអត់មានកម្មវិធីអីដែលមកបង្ហាញបងប្អូនទាំងអស់គ្នាទេតែដោយតាមពាក្យសន្យាដែលខ្ញុំបានសន្យាមួយបងប្អូនទាំងអស់គ្នាអញ្ចឹងគឺខ្ញុំបានសន្យាមួយបងប្អូនទាំងអស់គ្នាខ្ញុំនឹងប្រម៉ូតឲ្យបងប្អូនទាំងអស់គ្នា free ដែរអ្នកតែង comment នៅខាងក្រោមវីដេអូរបស់ខ្ញុំអូខេគឺខ្ញុំនឹងប្រម៉ូតឲ្យ free តែម្ដងអញ្ចឹងគឺខ្ញុំអត់បានបោកបងប្អូនទាំងអស់គ្នាទេដោយសារតែខ្ញុំថានឹងធ្វើ reaction អូខេដោយសារវាមានបញ្ហាតិចតួចអញ្ចឹងប្រហែលជាវគ្គក្រោយណាដោយសារតានេះគឺខ្ញុំមកប្រម៉ូតឲ្យបងប្អូន free សិនអញ្ចឹងបងប្អូនទាំងអស់គ្នានឹងជួយគាំទ្រហើយនៃការប្រម៉ូត free គឺបងប្អូនទាំងអស់គ្នាដែលខ្ញុំបានជួយប្រម៉ូតហ្នឹង complete ជួយ share ដែលមិនទាន់បានជួយប្រម៉ូតជួយ share ទៅនៅពេលដែលបងប្អូនទាំងអស់គ្នា comment នៅខាងក្រោមវីដេអូរបស់ខ្ញុំនឹងជួយបងប្អូនទាំងអស់គ្នាវិញដើម្បីយកបងប្អូនទាំងអស់គ្នាហ្នឹងមកប្រម៉ូត free free នៅក្នុង channel របស់ខ្ញុំតែម្ដងគឺមិនអស់ថវិកាអីសូមបីតែមួយកមិសែនបងប្អូនទាំងអស់គ្នាគឺខ្ញុំចង់និយាយថាខ្ញុំចង់ជួយដោយចិត្តស្មោះណាស់ឯងគ្រាន់តែសូមតែបងប្អូនទាំងអស់គ្នាហ្នឹងគឺជួយស្ែហើយបើសិនជាអ្នកមកថ្មីកុំភ្លេចជួយចុច Subscribe នៅក្នុង Channel ខ្ញុំអ្នកមួយចឹងណាអញ្ចឹងក៏ខ្ញុំមកប្រាប់បងប្អូនទាំងអស់គ្នាសម្រាប់ដែលគាត់ដែលខ្ញុំបានប្រម៉ូតអូខេគឺខ្ញុំប្រម៉ូតថ្ងៃហ្នឹងដូចជាមានតែ2អ្នកសិនទេបងប្អូនទាំងអស់គ្នាដែលខ្ញុំចង់ប្រម៉ូតឲ្យគាត់សិនហើយអ្នកបន្តបន្តទៀតខ្ញុំនឹងប្រម៉ូតឲ្យគាត់បន្តបន្តទៀតអញ្ចឹងមួយរយៈហ្នឹងប្រហែលជាអត់បានចេញជាវីដេអូរកលុយមួយរយៈឬក៏វីដេអូដែល reaction ពី TikTok ហ្នឹងក៏ប្រហែលជាដកឃ្លាតិចដោយសារតែ level អញ្ចឹងក៏មកប្រម៉ូតឲ្យបងប្អូនទាំងគ្នា free សិនហ្នឹងហើយដោយសារតែថ្ងៃហ្នឹងក៏ level ដែរអញ្ចឹងតែក៏ចង់មកប្រម៉ូតឲ្យបងប្អូនទាំងគ្នាសិនកុំឲ្យបងប្អូនទាំងគ្នាចាំថាអូខ្ញុំចេះតែនិយាយចេះតែបោកយីតើវាជាសៀយើតាមយូវាទៅមែនទេបងប្អូនទាំងគ្នាគឺមែនទេបើបងប្អូនទាំងគ្នាស្គាល់ខ្ញុំអត់តន់ច្បាស់គឺបងប្អូនទាំងគ្នាកុំតន់ណានិយាយបើសិនជាចាំស្គាល់ខ្ញុំច្បាស់ហើយអូខេចាំនិយាយទៅគឺខ្ញុំអត់ខឹងទេបើសិនជាស្គាល់អត់តន់ខ្ញុំច្បាស់អញ្ចឹងគឺបងប្អូនទាំងគ្នានិយាយទៅវាតែងតែមានកំហុសលឿនលួសអញ្ចឹងណាហើយបើសិនជានេះគឺវាអាចមានបញ្ហារវាងគ្នានឹងគ្នាទៀតអូខេអញ្ចឹងខ្ញុំក៏ចង់បញ្ជាក់បងប្អូនទាំងគ្នាទៅប៉ុណ្ណឹងអញ្ចឹងសម្រាប់ channel ទី1គឺបងប្អូនទាំងគ្នាកុំភ្លេចចូលទៅចុច Subscribe គាត់អ្នកមួយគឺខ្ញុំដាក់នៅលើវីដេអូរបស់ខ្ញុំនៃខ្ញុំពងនិយាយហ្នឹងគឺបងប្អូនទាំងគ្នាហ្នឹងហើយជួយដាក់គាត់ជួយចុច Subscribe គាត់អ្នកមួយតែមិនបាច់ប្រើពាក្យ comment សុំ Subscribe របស់គាត់ទេគាត់បងប្អូនទាំងគ្នានៅពេលនេះបងប្អូនទាំងគ្នា comment ពាក្យថាវីដេអូនេះល្អណាស់ខ្ញុំចូលចិត្តវីដេអូបងហើយបងប្អូនទាំងគ្នាដាក់តារូបរូបសញ្ញាដៃយេះទៅអូខេយេះទៅគឺគេរញយល់ហើយអញ្ចឹងគេនឹងសុំបងប្អូនទាំងគ្នាហើយ channel របស់បងប្អូនទាំងគ្នាគឺអត់ spam ទៀតបងប្អូនទាំងគ្នាហើយ channel របស់បងប្អូនទាំងគ្នានៅពេលដែលមាន menu មាន subscribe ឡើងគឺវារាំងឡើងលើគេតែម្ដងអញ្ចឹងក៏ខ្ញុំគ្រាន់តែខ្ញុំចង់បញ្ជាក់បងប្អូនទៅប៉ុណ្ណឹងហើយសម្រាប់អ្នកថ្មីដែលគាត់អត់តន់រកលុយបានជាមួយ YouTube ហើយគាត់ដែលរកលុយបានជាមួយ YouTube គាត់ដឹងហើយអូខេគាត់ក៏យល់ពី YouTube ច្រើនជាងខ្ញុំដែរហើយខ្ញុំក៏ជាសមាជិកថ្មីហើយក៏មិនមែនថាអ្នកប្រកាយដែរសារតែខ្ញុំរៀនមើលគេខ្ញុំយល់ពីគេខ្ញុំយកចំណេះដឹងពីគេមកធ្វើដោយខ្លួនឯងហើយនៅពេលដែលខ្ញុំធ្វើបងប្អូនទាំងគ្នាខ្ញុំចង់បញ្ជាក់តិចគឺខ្ញុំអត់មានអ្នកជួយប្រម៉ូតខ្ញុំហើយខ្ញុំខំប្រឹងដោយខ្លួនឯងហើយមានមិត្តភក្តិដែលនៅគៀនគៀនខ្ញុំហ្នឹងគេជួយ support
គេជួយណែនាំខ្ញុំតិចតួចទៅក៏ខ្ញុំចេះតែដើរទៅមុខទៅដើរទៅមុខទៅម្នាក់ឯងទេតែមានមិត្តភក្តិដែលនៅក្នុង YouTube អញ្ចឹងយើងស្គាល់គ្នាអញ្ចឹងគឺគេក៏បាននេះទៅក៏បានជួយទៅហើយមួយទៀតហ្នឹងហើយ Channel ទី2ក៏នៅលើវីដេអូរបស់ខ្ញុំហ្នឹងដែរ complete ជួយចុចគាត់ម្នាក់មួយដែរទៅហ្នឹងហើយហើយ comment គាត់ម្នាក់មួយទៅគាត់នឹងសងវិញដូចគ្នាអូខេអញ្ចឹងនៅថ្ងៃស្អែកខ្ញុំសង្ឃឹមថាបងប្អូនទាំងគ្នាហ្នឹងហើយនឹងបានប្រម៉ូតទាំងអស់គ្នាអូខេហ្នឹងហើយសង្ឃឹមថាបែបហ្នឹងគឺបងប្អូនទាំងគ្នាកុំប្រើពាក្យសុំនៅក្នុង channel ខ្ញុំអីគឺថ្ងៃនេះគ្រាន់ខ្ញុំចង់បញ្ចេញវីដេអូប្រម៉ូតផងហើយវីដេអូរបៀបរ subscribe ឲ្យបងប្អូនទាំងគ្នាផងហ្នឹងហើយគឺខ្ញុំក៏បានបងប្អូនទាំងគ្នាក៏បានបានទាំងអស់គ្នាទៅគឺយើងនឹងអាចគ្រប់ជាមួយនឹងគោលការណ៍ YouTube ក៏ YouTube គេអប្រុសឲ្យបងប្អូនទាំងគ្នាដែរអញ្ចឹងហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងគ្នាឆាប់ទទួលបានការអប្រុសពី YouTube អីនឹងឆាប់រកលុយបានពី YouTube ជូនបងប្អូនទាំងគ្នាឆាប់បានទាំងអស់គ្នាហ្នឹងហើយអញ្ចឹងខ្ញុំក៏ចង់បញ្ជាក់បងប្អូនទាំងគ្នាប៉ុណ្ណឹងសម្រាប់នៃការរកលុយជាមួយនឹង YouTubeបើសិនជាបងប្អូនទាំងគ្នាមានចម្ងល់ឬក៏ឆ្ងល់អីណាអូខេអាចសួរខ្ញុំនៅក្រោមវីដេអូមួយនឹងបានហើយមួយទៀតបើសិនជាបងប្អូនទាំងគ្នាចង់ស្គាល់ដូចជា Facebook របស់ខ្ញុំហ្នឹងហើយគឺបងប្អូនទាំងគ្នាក្រោម comment ទៅខ្ញុំនឹងដាក់ឈ្មោះ Facebook របស់ខ្ញុំនៅខាងក្រោមហ្នឹងក៏បានដែរអូខេលោកងាយស្រួលសួរជាងនៅក្នុង YouTube ចឹងណាបើកាលណា YouTube យើងសួរច្រើនពេកក៏ YouTube ចាប់យើងទៅខាង comment spam នៃ YouTube ដែរកាលណាដែល comment spam ទៅប៉ះពាល់ដល់ channel គេគេនឹង remove channel បងប្អូនចោលអញ្ចឹងបានន័យថាគេមិនឲ្យខាត់បងនៅ channel គេទេគេសុខចិត្តឲ្យ channel យើងខូចកុំឲ្យតែ channel គេខូចដោយសារ channel គេរត់លួចបាន channel យើងអត់តន់រត់លួចបានអញ្ចឹងក៏យើងស្ដាយដែរទោះបីយើងអត់តន់រត់លួចបានតែយើងចិត្តគ្រប់នៃចំនួនគោលការណ៍នៅ YouTubeអញ្ចឹងបងប្អូនទាំងគ្នានៅពេលគេ remove ឲ្យខ្ទេច channel របស់បងប្អូនទាំងគ្នាចោលហ្នឹងតើបងប្អូនទាំងគ្នាមានអារម្មណ៍យ៉ាងណាអញ្ចឹងខ្ញុំក៏ឲ្យបងប្អូនទាំងគ្នាពិចារណាឡើយហ្នឹងហ្នឹងហើយអញ្ចឹងក៏ខ្ញុំមិនមែនថាចង់ប្រដៅប្រដៅបងប្អូនទាំងគ្នាដែរក៏ចង់ប្រាប់ឲ្យបងប្អូនខ្មែរយើងទាំងអស់គ្នាហ្នឹងឲ្យចេះរកលុយជាមួយនឹង YouTube ហើយខ្ញុំក៏ជាអ្នកថ្មីជាមួយនឹង YouTube ណែតែខ្ញុំអ្វីសំខាន់ខ្ញុំចង់ចេញ vlog ឲ្យច្រើនបងប្អូនទាំងគ្នាណែនិយាយទៅបងប្អូនទាំងគ្នាគាំទ្រឲ្យខ្ញុំចង់ឲ្យខ្ញុំចេញជា vlog ចេញជាមុខមាត់យើងច្រើនហ្នឹងហើយកុំភ្លេចជួយសៀមអ្នកមួយនៅពេលបាន view ច្រើនខ្ញុំនឹងធ្វើ2 vlog ច្រើនហ្នឹងហើយចេញមុខមាត់ខ្ញុំច្រើនអញ្ចឹងណាបងប្អូនទាំងគ្នាហ្នឹងហើយហ្នឹងហើយសង្ឃឹមថាបងប្អូនទាំងគ្នានឹងជួយខ្ញុំម្នាក់មួយហ្នឹងហើយហើយខ្ញុំក៏ជួយបងប្អូនទាំងគ្នាវិញជួយការប្រម៉ូតដើម្បីឲ្យបងប្អូនទាំងគ្នានឹងឆាប់គ្រប់ជាមួយនឹងគោលការណ៍ YouTube ទាំងអស់គ្នាហ្នឹងហើយក៏ខ្ញុំចង់ជួយអ្វីដែលខ្ញុំជួយបានបងប្អូនប៉ុន្មានគឺខ្ញុំជួយប៉ុណ្្នឹងហ្នឹងហើយគឺបងប្អូនទាំងគ្នាបើសិនជាបងប្អូនទាំងគ្នាឲ្យគេប្រម៉ូតហ្នឹងគឺបងប្អូនទាំងគ្នាក៏ត្រូវការចំណាយលុយឲ្យគេដែរតែនេះ channel របស់ខ្ញុំសុខចិត្តប្រម៉ូតឲ្យបងប្អូន free គ្រាន់តែสนับสนุนបងប្អូនទាំងគ្នាសម្រាប់អ្នកមកថ្មីហ្នឹងជួយចុច subscribe ហើយនឹងចុច share អ្នកមួយហើយអ្នកចាស់ហ្នឹងគាត់ជួយ share ខ្ញុំអ្នកមួយទៅខ្ញុំនៅពេលដែលបានឃើញ comment គាត់នៅក្រោមវីដេអូរបស់ខ្ញុំនឹងចាប់គាត់យកមក promote free តែម្ដងជាមួយនឹង channel របស់ខ្ញុំហ្ន
ឹងហើយបងប្អូនទាំងគ្នាសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់អ្វីដែលខ្ញុំមានទៅលើបងប្អូនទាំងគ្នាអូខេអញ្ចឹងក៏ខ្ញុំអត់មានអីច្រើនដែរសម្រាប់នឹងការប្រាប់បងប្អូនទាំងគ្នាថ្ងៃនេះគឺខ្ញុំប្រមូល2អ្នកសិនអូខេហើយនៅថ្ងៃស្អែកបើសិនជាក្នុងវីដេអូមួយនេះមានអ្នកគាំទ្រច្រើនហើយមានអ្នកแชร์ច្រើនអូខេខ្ញុំនឹងប្រម៉ូតឲ្យបងប្អូនទាំងគ្នាច្រើនជាងនឹងទៀតហ្នឹងហើយអ្វីដែលខ្ញុំអាចធ្វើបានទៅរួចចឹងណាដោយសារថ្ងៃនេះគឺខ្ញុំរវល់ច្រើនហ្នឹងហើយរវល់ច្រើនក៏ខ្ញុំបានប្រម៉ូតតែ2អ្នកសិនបងប្អូនទាំងគ្នាគឺខ្ញុំចង់ប្រម៉ូតដល់4អ្នកបងប្អូនទាំងគ្នាតែខ្ញុំរវល់អូខេសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់ហើយបងប្អូនទាំងគ្នាដែលគាត់មកថ្មីឬក៏អ្នកចាស់ហ្នឹងកុំភ្លេចថាខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំពាក្យដែលល្អៗទៅគឺខ្ញុំនឹងឃើញនៅឆានែលដែលខមមិនល្អជាងគេអញ្ចឹងគឺខ្ញុំនឹងយកគាត់មកប្រម៉ូត free តែម្ដងដោយតែខ្ញុំបានបញ្ជាក់នៅលើវីដេអូមួយនឹងអញ្ចឹងអូខេហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាមានចង្អល់ឬក៏ឆ្ងល់អីណាអាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងជួយបងប្អូនទាំងគ្នាអ្វីដែលខ្ញុំអាចធ្វើទៅបានគឺខ្ញុំនឹងធ្វើជូនបងប្អូនទាំងគ្នាតែម្ដងអូខេអញ្ចឹងបងប្អូនទាំងគ្នាគឺខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាមានចម្ងល់ដូចតែខ្ញុំបានបញ្ជាក់អញ្ចឹងអូខេគឺវីដេអូមួយហ្នឹងបញ្ចប់តែប៉ុណ្្នឹងជួបគ្នានៅវីដេអូថ្មីទៀត